ប្រិយមិត្តទស្សនិកជនចាញ់បន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានកំសាន្តជាតិជាបន្តពាក់ព័ន្ធទៅនឹងតារាចម្រៀងដ៏មានប្រជាប្រិយភាពនៅក្នុងផលិតកម្មកាឡាក់ស៊ីចាគឺលោកខេមលោកខេមគឺបានបោះទុនទឹកប្រាក់ដល់ទៅ20ម៉ឺនដុល្លាររបស់ខ្លួននៅក្នុងការបើកនៅអាជីវកម្មថ្មីហើយក៏ជាអាជីវកម្មលើកដំបូងនោះគឺជាភោជនីយដ្ឋានលក្ខណៈផាប់ដើម្បីផ្តល់ជូននូវភាពសប្បាយរីករាយជូនទៅដល់បងប្អូនប្រជាពលរដ្
កាលពីពេលថ្មីថ្មីកន្លងទៅនេះតារាចម្រៀងសំឡេងស្អកលោកខេមដែលជាក្រុមបិញរបស់ផលិតកម្មកាឡាក់ស៊ីណាវត្រាបានសាកល្បងអាជីវកម្មថ្មីមួយដែលប្រាក់ដើមទុនរហូតដល់ទៅ20ម៉ឺនដុល្លារឯណោះមុនជំនួយដំបូងរបស់លោកខេមមិនមែនតែជាអចលនទ្រព្យដោយថ្កែម្ចាស់ផលិតកម្មរបស់ខ្លួនឡើយលោកគឺបានបើកនៅភោជនីយដ្ឋានផាប់លក្ខណៈស្តង់ដារមួយនៅក្នុងរាជធានីភ្នំពេញ តារាចម្រៀងល្បីឈ្មោះរូបនេះបានថ្លែងឲ្យដឹងថាមូលហេតុដែលលោកសម្រេចចិត្តបើកនៅភោជនីយដ្ឋាននេះក៏ព្រោះតែលោកគិតថាចង់មានមុខរបរបន្តបន្សំមួយក្រៅពីការងារសិល្បៈត្បិតថ្ងៃអនាគតមិនអាចតែពឹងលើសិល្បៈមួយមុខតែប៉ុណ្ណោះនោះឡើយលោកខែបានបង្ហើបឲ្យដឹងថា TNY Restaurant ដែលខ្លួនហ៊ានវិនិយោគលើកដំបូងនេះគឺបានប្រើដើមទុនរហូតដល់ទៅជាង 20,000 ដុល្លារឯណោះ ហើយមកជំនួយនេះមិនមានអ្នកណាម្នាក់ចូលហ៊ុនជាមួយលោកនោះឡើយគឺជាមកជំនួយផ្ទាល់ខ្លួនជំរាបជូនដែរថានៅថ្ងៃបើកសម្ពោធជាផ្លូវការគេសង្កេតឃើញមានសព្វសឹងតែជាតារាល្បីៗជាច្រើនបានចូលរួមនៅក្នុងនោះគឺរួមមានលោកខេមរៈសិរីមន្តលោកអ៊ីណូលោកវងតារារតនាកញ្ញាស៊ូសិរីការួមជាមួយនឹងតារាល្បីៗជាច្រើនទៀតផងដែរ លោកខែបានបន្តថាការជ្រើសរើសនៅទីតាំងម្ដុំវត្តសម្រាប់អណ្ដែតមកផ្ដើមអាជីវកម្មលើកដំបូងនេះលោកបានសិក្សាជាច្រើនឆ្នាំនឹងច្បាស់លាស់ដែលលោកយល់ថាម្ដុំនេះគឺមានអាជីវកម្មជាច្រើនប៉ុន្តែមិនទាន់មាននៅអាជីវកម្មលក្ខណៈភោជនីយដ្ឋានផាប់ដែលបានបង្កនៅភាពសប្បាយរីករាយទាំងការជ្រៀងរាំនិងជួបជុំមិត្តភក្តិដែលទីតាំងនេះវាពិតជាងាយស្រួលទៅដល់អតិថិជនដែលចង់សប្បាយរីករាយមិនចាំបាច់ធ្វើដំណើរទៅកាន់ទីក្រុងនោះឡើយ
ា thank you អរគុណដែលពាក្យមួយនេះមនុស្សគ្រប់គ្នាដែលនិយាយការគួរសម TNY restaurant បានបើកនៅការទទួលអតិថិជនប្រហែលថ្ងៃមកហើយឃើញថាមានការគ្រប់គ្រងច្រើនញាមកិត្តិយសដែលមានរៀបចំនៅកម្មវិធីខុសកំណត់និងជប់លៀងផ្សេងផ្សេងក៏មានការបញ្ចុះតម្លៃយ៉ាងពិសេសជូនទៅដល់ភ្ញៀវកិត្តិយសផងដែរទន្ទឹមជាមួយគ្នានោះលោកខេមក៏បានស្នើទៅដល់អ្នកគ្រប់គ្រងលោកជាពិសេសដែលនោះនៅតំបន់នោះមេតាចូលសាឡបងមហោបដាប់ភ្លេងហាងថ្មីរបស់លោកបានច្រើនកកផងដែរដើម្បីលំអិតសម្រាប់ព័ត៌មាននេះសូមស្ដាប់នៅកិច្ចសម្ភាររវាងទូរទស្សន៍ BTV និងលោកខេមដូចតទៅយើងមើលទៅដូចជាមិនធំប៉ុន្មានទេប៉ុន្តែបើការជួសជុលហើយនឹងការដែលយើងធ្វើសាងសង់ថ្មីនឹងដីកោហ្នឹងវាចូល200,000 ឯដែរបាទយើងមានថវិការបស់ខ្ញុំហើយក៏មានការជួយជើងពីបងបងខ្លះដែរបាទព្រោះវាជាការងារមួយដែលខ្ញុំមិនធ្លាប់មានហើយក្នុងអាជីពសិល្បៈរបស់ខ្ញុំជាង10ឆ្នាំហើយខ្ញុំមិនដែលមានមុខរបរអីក្រៅពីអាជីពសិល្បៈទេអញ្ចឹងវាគួរតែដល់ពេលមួយដែលខ្ញុំសំស្របដែលយើងគួរតែមានមុខរបរអីផ្សេងមួយព្រោះយើងអត់ដឹងថាតើសិល្បៈយើងនឹងដើរដល់កម្រិតណាទេអញ្ចឹងខ្ញុំចង់មានឱកាសបង្កើតមុខរបរថ្មីមួយនៅពេលដែលខ្ញុំជរាទៅខ្ញុំមានមុខរបរខ្លួនឯងខ្ញុំដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងគឺខ្ញុំមានបងបងអ្នកជួយគំនិតហើយសំខាន់ខ្ញុំបានធ្លាប់ធ្វើការឲ្យគេខាងផ្នែកអញ្ចឹងទី1ហើយទី2ខ្ញុំគឺជឿមនុស្សម្នាក់ដោយថាយើងធ្លាប់ដើរលេងតាមភូមិយុធានទៅយើងដឹងថាតើភ្ញៀវគាត់ចូលចិត្តរបៀបណាហើយជាក់ស្ដែងខ្ញុំជាអ្នកសិល្បៈសំស្របពេលហ្នឹងផងខ្ញុំគិតថាខ្ញុំក៏ស្គាល់អ្នកសិល្បៈច្រើនអញ្ចឹងអ្នកសិល្បៈទាំងអស់គ្នាគាត់ប្រកាសជាមកជួយខ្ញុំហើយហ្វេនរបស់ខ្ញុំគាត់ប្រកាសណាស់ដែលមកជួយខ្ញុំបាទការពិតការបារម្ភពីការឈ្មោះនេះយើងគិតទៅពេលខ្លះអ្វីដែលឃើញនៅមុខយើងក៏ភ្លេចចឹងណាបាទ TY ហ្នឹងគឺមានន័យថាអរគុណពាក្យ thank you បាទហើយប្រហែលជាអ្នកទាំងអស់គ្នាគិតថា TY ហ្នឹងមានន័យថាម៉េចប្រហែលជាឈ្មោះឬក៏ប្រហែលជាម៉េចប៉ុន្តែអាហ្នឹងគឺអរគុណបាទគឺ thank you ហ្នឹងឯងបាទ